ក្រសួងមហាផ្ទៃនិង UNDP បន្តបដិញ្ញាខិតខំធ្វើការជាមួយគ្នាដើម្បីប្រយោជន៍ពលរដ្ឋនៅមូលដ្ឋាន KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអាយុដាមអភិសន្តិបណ្ឌិតសសុខានៅលោកស្រីអាលីសាឆាកឺអ្នកតំណាងនៃគណៈកម្មាធិការអភិវឌ្ឍអង្គការសហប្រជាជាតិប្រចាំកម្ពុជាបានបង្ហាញការឯកភាពបន្តកិច្ចសហការជាមួយគ្នាឲ្យកាន់តែសកម្មដើម្បីនាំមកនូវផលប្រយោជន៍ដល់ប្រជាពលរដ្ឋកម្ពុជាជាពិសេសប្រជាពលរដ្ឋនៅមូលដ្ឋានដែលត្រូវទទួលសេវាសាធារណៈពីមន្ត្រីថ្នាក់ក្រោមជាតិបើតាមលទ្ធផលនៃជំនួបដែលបានធ្វើឡើងនៅទីស្តីការក្រសួងមហាផ្ទៃនារុសៀលថ្ងៃទី3ខែមិថុនាឆ្នាំ2024អាយុដាមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីបានវិដំឡៃខ្ពស់ចំពោះវត្តមាន UNDP នៅប្រទេសកម្ពុជាដែលកាត់មកដល់ពេលនេះមានរយៈពេលជាង50ឆ្នាំពោលគឺចាប់ពីឆ្នាំ1958ព្រមទាំងការបង្កើតការិយាល័យផ្លូវការរបស់ UNDP នៅរាជធានីភ្នំពេញក្នុងឆ្នាំ1994អាយុដាមអភិសន្តិបណ្ឌិតឧបនាយករដ្ឋមន្ត្រីបានថ្លែងអំណរគុណ UNDP ដែលបានជួយគាំទ្រកម្ពុជាក្នុងការធ្វើមូលដ្ឋាននយកម្មគោលដៅសកលនៃការអភិវឌ្ឍប្រកបដោយចីរភាពឲ្យស្របទៅនឹងបរិការកម្ពុជាដើម្បីពន្លឿនការសម្រេចបាននូវរបៀបវិរៈឆ្នាំ2030សម្រាប់គោលដៅអភិវឌ្ឍប្រកបដោយចីរភាពអាយុដាមក៏បានមានប្រសាសន៍អំពីកិច្ចខិតខំប្រឹងប្រែងនឹងការបន្តបដិញ្ញាចិត្តខ្ពស់របស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការពន្លឿននៃការផ្តល់សេវាសាធារណៈជូនពលរដ្ឋនៅមូលដ្ឋាននិងការពង្រឹងសមត្ថភាពថ្នាក់ក្រមជាតិព្រមទាំងឆន្ទៈខ្ពស់របស់ក្រសួងមហាផ្ទៃនិងក្រសួងនានាក្នុងការពង្រឹងភាពធន់និងបំរែបំរួលអាកាសធាតុលោកស្រីអាលីសាឆាខឺអ្នកតំណាង UNDP ប្រចាំកម្ពុជាបានជម្រាបជូនអាយុដាមអភិសន្តិបណ្ឌិតនៃការថ្លែងអំណរគុណដល់ជ្រាលជ្រៅរាជរដ្ឋាភិបាលកម្ពុជាដែលបានផ្តល់កិច្ចសហការយ៉ាងយូរលង់ជាមួយ UNDP លោកស្រីក៏បានគូបញ្ជាក់នៃការជួយជ្រោមជ្រែងរបស់ UNDP កន្លងមកជាមួយក្រសួងមហាផ្ទៃក្នុងកំណែទម្រង់វិមជ្ឈការនិងវិសាហមជ្ឈការការអភិវឌ្ឍអាជ្ញាធរថ្នាក់ក្រោមជាតិការពង្រឹងការចូលរួមរបស់សង្គមស៊ីវិលនិងការគាំទ្ររដ្ឋបាលថ្នាក់ក្រោមជាតិកម្ពុជាតាមរយៈគម្រោងនានាផងដែរ The best burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ